ya. កាប់កាប់ទៅតាកុំអោយលុយលុយបែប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 ណាគេតាសុំគេតោះក្រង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 អូចាំមិនចាក់ក្រងអូយ៉ៃមិននេះអីញ៉ាមិនយកមិនចែកទៀតណោនមិនចូលអីណោះខ្ញុំមកបានមើលនោះខ្ញុំអត់ធ្វើឡើងទៅបងក្រងក្រងតែលុយពីក្រងណាយ៉ាចៅទេសាគួយធ្វើដោះបន្តិចក្រងខំកូនចៅណាដូចជាមិនក្រងស្បតែគេទៀតឥឡូវយើងអោយវត្តដូចតែមកវត្តមិនអូយជួយអត់ដែរនេះអត់ដូចមកទេមកទីអង្គនេះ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 បេះបានដល់ទៅហ្នឹងមកចាំមើលមកយោមកចាំបាត់ក្បាត់ជួក្រងឯងឈោនោះក្រងតើកូនចៅពីស្អីទេកាប់ព្រួយនោះមកមកទៅវត្តនៅពុទ្ធក្នុងវត្តពុទ្ធទេណាតាកូនចៅវត្តនៅលើតាចៅមេតអត់ខំមិនបានមកគេនេះតែគួរបងមកដល់មេនេះនៅក្នុងនេះអូនមកទៅហើយឡានដល់ធំមើងបឿនបើទៅភៀសឲ្យមានបថាវមើលឯងគុំគិនស្នាមមានសູ້គេបានថតវីដេអូមួយតអូថតវីដេអូផងវីដេអូហើយណាតាមអញសខាងលើជើងហ៎អញ្ចឹងអត់ប្រាប់ផងតាមអញបណ្ណាតើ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 អរិយវាណូមេឲ្យទៅបានស្នាខ្សែខ្សែមកណេះមេវាទៅណោះអត់ខ្សែទាញវើមកណេះមកពូវើតាមណោះតាមណោះហេកើជុកកាត់ទីទីតោទូសិនទីនេះជួយជួយជួយទេយោដល់ខ្ញុំទៅអត់ចាំទេក៏ដាក់ទៅអត់យករកឃើញនៅវិជាងពាក់កដាលមិននិយាយទៅបើម្សិលមិញហ្នឹងឃើញ7គាត់ថ្មីក្រងខំសោះហើយបាញ់ខ្លួនហើយខ្ញុំក្រងខំផងអាមុតកលាផង3មួយអើថាដើមមកមានដឹងអីលេងប៉ាត់ទៅលេងកលាទៅអូនោះនេះមីស្ទ័រនេះទៅណាអាយខ្ញុំទៅផងឃើញអត់ចាប់អារម្មណ៍មកខ្លួនខ្ញុំក្រងខ្ញុំហត់នេះចាក់ពីមុខតើតែប្រវត្តិកងណាតោះតែយើងលើកអានេះមកតម្លាក់មកនេះបានណាទេយោ
កលកលមកតោះអត់វាអត់មានអីដាក់ក្រងនេះអោយរੂមកនេះវាអត់មានធ្វើអត់មួយចូលទៅបាច់ព្រះនេះទៅប្រពតងណាតោះតែយើងលើកអានេះមកតម្លាក់មកនឹងបានណាទេយោតាមតាមតាមតោះអត់វាអត់មានអីដាក់ក្រងនេះអោយរੂមកនេះវាអត់មានធ្វើអាមួយចូលទៅបាច់ព្រះនេះឈប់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 អមមួយពីរបីមួយពីរបីអានេះគៀបនេះគៀបមួយពីរបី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 មួយពីរ